ាតអាយតុលពាក់គ្រីនម៉ាល់ឧបធម្មផ្ដាច់មុខដោយហើយសេចក្ដីបើកម្លាំងខារ៉ាបាវអ្នកតស៊ូដ៏អស្ចារ្យបំពង់ហើតសៀងភីអ៊ីវសញ្ញាតប៉ែធ្វើឲ្យខួរក្បាលស្រស់ថ្លាបន្ថយភាពឈឺចាប់សុខភក្តីនឹងរុនកំសោនបានបណ្ដាលគ្នាចូលជួបគណៈកម្មការដើម្បីស្ដាប់លទ្ធផលបាទសួស្ដីសួស្ដីវ៉ាក់អីមួយអីសុខភក្តីហោកន្លែងអង្គុយឡើងតំណងហ្មងមិនយាយយុមិញអត់អីទេគេលក់ស្កប់ស្កល់ស្រួលណាសុខភក្តីយុមិញបានសាងភាពតាក់ទាញមិនធម្មតានៅមុខទេសនិកជនយ៉ាងមិនខ ாய் ពើថ្ងៃនេះត្រូវសម្រេចចិត្តឬយើងទាំងពីរលួចបាំងបិទលះអស់ច្រើនឆ្នាំយូរយាមមកហើយស្រស់ត្រានត្រ້ອຍឲ្យបងចាំធ្វើឲ្យទ្រុងរៀមព្រះត្រាំព្រោះតែនេះទេមើលក៏ជឿបាច់ស្រីចង់ចាប់ត្រីទាំងដៃពីរឲ្យឈរវិទេទេធ្វើយ៉ាងនេះមិនព្រមទេប្រាប់បងភ្លាមមកឆោមយងតើមានចិត្តស្មោះត្រង់ស្រឡាញ់ទុកជាគូក្រងឬក៏លែងតើតើមានគេហើយក៏ប្រាប់មកអើយបងចាំអូនផងនាំឲ្យគេសើចចំអងលលើយឲ្យបងហើយវិញក៏ស្រីនួនឡងឲ្យពេលវេលាបន្លងវិញអនឡាញណាប្រាំងវោសាចាំដល់រដូវមួយណាពួកច្រើនដងឲ្យជីវ៉ាបងសែននឿយណាស់វិញខត់ក្នុងជីវិតដឹងទេវោមិនបងខ្វល់ខ្វាយតើដល់ពេលណាឆោមឆាយអូនសម្រេចចិត្តឬក៏ជឿល្បិចស្រីចង់ចាប់ត្រីទាំងដៃពីរឲ្យឈរវិទេទេធ្វើយ៉ាងនេះមិនព្រមទេប្រាប់បងភ្លាមមកឆោមយំតើអូនមានចិត្តស្មោះត្រង់ស្រឡាញ់ទុកជាគូក្រងឬក៏លែងដែរបើមានគេហើយក៏ប្រាប់មកកុំឲ្យបងចាំអូនខំនាំឲ្យគេសើចចំអងលោះលើយឲ្យបងហើយដូចកូនស្រីនួនអងឲ្យពេលវេលាបន្លងវិញអនឡាញប្រាប់បងភ្លាមមកខំយំតើមានចិត្តស្មោះត្រង់ស្រឡាញ់ទុកជាគូក្រងឬក៏លែងតើបើមានគេហើយក៏ប្រាប់មកកុំឲ្យបងចាំអូនខំនាំឲ្យគេសើចចំអងលោះលើយឲ្យបងហើយដូចកូនស្រីនួនអងឲ្យពេលវេលាបន្លងវិញអនឡាញវិញអនឡាញwhen online i think for three moon long i feel belia can long when online ចំណែកឯរុនកំសោនក៏មិនធម្មតាដែរជាមួយបុតបែបមរតកដើមគឺថាធ្វើឲ្យគ្រប់គ្នារីករាយតែម្ដងតាអូននាងរមនាងរមរមចង្វាក់វងឈីតាអូននាងរមទៅនាងរមរមចង្វាក់ឧស្នេហាសំណាងត្រង់អូនប្រវិស្មាហាត់ថាបងបោយតាអូននាងរមវិញនាងរមរមចង្វាក់មន់ឈីតាអូននាងរមវិញនាងរមរមចង្វាក់មន់ឈីអរាស្ទើប្រេងឧស្នេហាសំណាងត្រង់អូនប្រវិស្មាហាត់ថាបងបោតែញញឹមព្រមព្រៃប្រពៀងបងញាក់ខ្លួនញាក់កយំដងដងធ្វើឲ្យបងវង្វេងលើកដៃមួយមួយសង្ស័យសំដងឆ្វេងម្ដងស្ដាំខ្លះតាមភ្លេងភ្លេងចង្វាក់
តវនជីកាលអូននាងរមដោយនាងរមរមចង្វាក់មួយជីរមសំជាងពេលអូនរមទ្វីរមសំជាងពេលអូនរមទ្វីមនជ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 ីពីយុគមិញហាក់ដូចជារីករាយខ្លាំងតែពេលនេះហាក់ដូចជាភ័យអារម្មណ៍ពួកគេហាក់ដូចជាច្របូកច្របល់ខ្លាំងចាំមើលអ្នកទាំងពីរទទួលបានលទ្ធផលយ៉ាងណាទៅវិញបងចង់ប្រាប់ពីចំណុចខ្លះដែលបងធ្វើបានហើយនឹងបងកន្លែងខ្លះក៏ធ្វើមិនបានបាទបងខ្ញុំសនបងស្លៀកពាក់បានល្អបាទដោយឡែកសម្លេងរបស់សនមានភាពស្អិតនៅក្នុងហ្នឹងតែអញ្ចឹងវាធ្វើឲ្យបាត់ចម្រៀងរបស់យើងធ្វើទៅអត់ទាន់បានរលូនល្អភក្តីថ្ងៃហ្នឹងកាយវិការគ្រាន់បើសំឡេងពាក់ក្តីសុបាយពេកទៅផ្លិច control ខ្លួនឯងខ្លះអញ្ចឹងបើសិនជាថ្ងៃនេះជាប់ឬក៏ធ្លាក់នឹងយកអ្វីដែលបងប្រាប់ល្អល្អខាងពួកបងទាំងអស់យកទៅបូកសរុបនៅក្នុងអ្វីដែលយើងមានអញ្ចឹងយើងបានល្អបន្តទៅទៀតដែរមិនអញ្ចឹងទេបាទបងអរគុណហើយដោយសារតែយើងបានគិតគូរនៅពិចារណាជាមួយគ្នាអញ្ចឹងនៅក្នុងវគ្គនេះពួកបងចូលរួមការសោកស្ដាយតែមិនអាចទៅបន្តវគ្គ live show បាទបងស្ដាយតែធ្វើមិនបញ្ចិតបាទអត់អីទេបងបើអីអ្វីដែលយើងចង់ធ្វើយើងបានធ្វើហើយបាទហើយអត់សោកស្ដាយបាទអរគុណបាទជួយរំសោកស្ដាយផងសុខសប្បាយទាំងអស់គ្នាបាទតែតែកូនបងទាំងបួនឲ្យមានសុខភាពល្អបាទអរគុណចាអរគុណច្រើនបាទអរគុណអរគុណលទ្ធផលចេញមកហើយគឺបេក្ខជនទាំង2រូបមិនបានបន្តទៅវគ្គខាងមុខទៀតទេសោកស្ដាយខ្លាំងណាស់សម្រាប់បន្តិចជួបគ្នានៅវគ្គក្រោយជាបន្ត